ៃឡោនេះបេះថ្ងៃនេះមកបេះ blackberry អរគុណ blackberry អូយច្រើនណាស់នេះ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 វ៉ាវនោះធំធំប៉ាប៉ាបេះស្អីមុតតិអូនមុតមកកង់មកហើយអងលេងមួកមកចឹងកូននោះតបេះម្ដុំនោះមកច្រើននេះថ្ងៃមុនតាបេះឆ្នាំជើងជន់មើលនោះពេញដើមអស់ជឿនខ្លាំងណាស់ពីនេះនេះនេះចាំផ្លែនេះអូអត់ focus ចាំកាមេរ៉ាអត់ focus យេនេះឃើញហើយស្អាតណាស់អូខេយកលាងទឹកសិនកូនចូលក្នុងប្លាឡើយមិនបីអញ្ចឹងចែកជាជេមួយខ្ញុំលូកអត់ដល់ខ្ញុំលូកអត់ដល់លូកអត់ដល់មានតកោនេះប៉ាអូយចាំមួយហ្នឹងអូយប៉ាមួយទៅមានធំហ្នឹងបែរអត់ដល់ប៉ាកាន់ប៉ាកាន់ទុកយកតលៀងទឹកកូនអត់ញ៉ាំទេណាអាចមានអាចចាប់ហ៎តែមានទីតោមានតកោណាកូនណាមកមកប៉ាទៅម្ដុំមុខមិញច្រើនណាមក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 ឡៃណាសោមាននេះជីកកង់មកបេះ blackberry ច្រើនណាណានេះថ្ងៃមុនតាប្រាំងនោះបេះដែរកាលមុនមកបេះដែរតែអត់បានថតលើកនេះថតឲ្យមើលថាវាច្រើនមែនតើរមុកតិចទៀតបានច្រើនខ្លាំងនេះអត់សូវមានកន្លែងនេះនេះឃើញអត់អូនណាអត់ញ៉ាំមានណាតាមទៅផ្ទះតាមទឹកអំបិលកូននេះតាមម៉ាក់ដាក់ឲ្យអូយ៉ាអូយសាប់ឡាញ៉ាំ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 មកកូនមក blackberry black កូន blackberry blueberry blueberry អត់គឺអាហ្នឹងឯងកូនមួយទៀតណាប៉ាឲ្យនេះមើលផ្លែវាច្រើនណាមើលមើលមើលអូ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 មុតប្លាអូ my god មើលប្លាវាវិញវិញណាអូ my god នេះដាក់មកកូនអូ my god ហេមើលក្លុកកពប់អស់ជិះជិះក្លុកកពប់អស់ហើយប៉ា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 ជិះជិះក្លុកពប់ពេញដៃមកចាំជិះជិះមកឃើញហ៎អស់ប៉ាអស់ជិះជិះកាន់បែកតិចទៀតលោះហ៎នេះប៉ាចូលនេះប៉ានេះណាកូននេះមករំចែកចែកមើលណាគេញ៉ាំសាយគេណាគេសៃណែតហ៎ញ៉ាំតាមអីគេតាមអេបហ៎ដឹង
អត់ដឹងទេវាជីជេតោះដឹងទេមកដាក់មកជីជេជីជេមកមីស្អាតកូននេះហងលេងនេះហាច់មីអើយអាចាំមីអើយណងចាំចាំឲ្យប៉ាហួរស្អាតសិនប៉ាប៉ាហួរស្អាតឲ្យជីជេមួយជីជេអត់ទងន់ចឹងទីមើលប៉ាស្លាយជីជីជេបែកអស់ហើយអូ my god ចាំប្លាមុតផ្លែឈើនេះកំប៉ុងអុយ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 យកទៀះញ៉ាំយកទៅទៀះទៅលាងទឹកសិនកូនញ៉ាំនេះទៅត្រាំទឹកទឹកអំបិលតើវានឹងបើមានទឹកកោវានឹងចេញអុយមាននំឡៃណាមកកូនមកមកដាក់វីមកប៉ាប៉ាទៅមុខនេះទៀតនេះនេះច្រើនណាប៉ានេះប៉ាយូចូលហើយនេះច្រើនណាចូលហ្នឹងហ្នឹងបែរហត់ទៅតានោះសិលមិញហ៎សិលមិញអីតែថ្ងៃអីសិលថ្ងៃយោអើយើងទៅនេះណាប៉ាដាក់អូខេទៅពូជេអូ my god នេះផ្លែច្រើនណាឆ្នាំមុនអត់សូវមានទេឆ្នាំនេះច្បូណោះអូយហើយឆ្នាំមុនអូមើលបលាលោកអើយលោកហឹមប៉ាប៉ាយកវាទៅឈីទៅនេះជីជេមីកាន់ទូរស័ព្ទថតណាំឈីវិញហ្នឹងតិចណាយកទៅឈីនោះណាបើអត់មានប្រគុណផងហ្នឹងណាដាក់កុំសិនឈីបងអឺហឹមសើមកទៅកូននោមប៉ាប៉ាកូនជីកាន់ដងជីជេកាន់ដងអូយចិនហោះចុះមិញនេះនៅក្បែរប្លែនចិនហោះឃើញអត់ក្បែរប្លែនចិនហោះអូខេអស់ហើយអស់ហើយឈើណាឈើណាប្លាវិមុតសាហាវអើយឯចុះអើចុះអ្នកបេះលក់ទៅយ៉ាងណាទៅនៅកន្លែងគេនេះហ៎កន្លែងគេដាំពាក់សុំដៃបេះហ៎អាប៉ានាំយូរទៅបេះអាហ្នឹងទៅ3ថ្ងៃសោះអីគេកូនយុនហោនេះមកអើយនេះនេះកូនមកនេះអរគុណទាំងជូកែណាកែណាកូនបើអ៊ុយម៉ាមីមុតនេះហងអើម៉ាមីអើយនេះអរគុណកូននេះដាក់ទៀតមកដាក់អើយនេះហងលេងយប់ហើយប៉ាហើយមកម៉ាននេះទេយើងហាកាន់ទូរស័ព្ទអត់បានមើលមកអាមេវើយយេសម៉ាមីអណាច្អុយច្អុយចោលវាទៅនេះ
ម៉ាមីអើយអូម៉ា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 អាអូម៉ាម៉ាបាច់បិទកំរពេលដាក់វាហៀកំរឲ្យវាថងវាថងតាណាចុះថងអត់ទេថងនៅកងហ្នឹងណាទៅយកមកដាក់ឲ្យដាក់វាដូចខ្ញុំដាក់ផ្អែមអញ្ចឹងទៅអូខេទៅយកកងទៅយកមកដាក់ដាក់នោះពីក្រោមសិនដាក់បុកសិនទៅហើយទៅពេលដាក់វាពីលើបុកអត់បែកនេះបងចាស់នេះអើបុកនៅជីជេយកមកខ្ញុំជួយដាក់មកទៅនោះទៀតកូនច្រើនណាស់នេះផ្លែវានេះផ្លែវាច្រើនណាស់អូ my god នេះយូអ៊ីតអត់នេះស្អាតណាស់នេះនេះនេះម៉ាមីអើយធូចាំហ្នឹងឯងប៉ាមកលហើយមកទៅឯប៉ាតកងទៅកន្លែងយួននេះអូយមុតដៃអូ my god ច្រើនណាស់ខ្ចីជូរណាស់ប្រែអើយជូរដូចផ្លែមកៀបក្ដាមស្រុកខ្មែរយើងអញ្ចឹងណាពេលណាខ្លប់ញ៉ាំគៀបក្ដាមខ្លះអានេះផ្លែនេះដូចផ្លែគៀបដាមអញ្ចឹងមីចាំមកបេះអើយកូនហងលេងនេះមកយកហងលេងមកមីអើយមកប៉ាទៅឡើងបៀប្រលៀនអត់ច្រើនតោះទៅបោះជីជេមកយ៉ាត់កពប់មកលេងប៉ាប៉ាជួយជីជេដាក់នេះនេះកុំឲ្យកពប់ហែកថងនេះប៉ាប៉ានេះកាន់នេះខ្ញុំយកដាក់នេះហែកថងដាក់ហ្នឹងនឹងដៃសិនណាមកជីជេមកដាក់អើយអរិប៉ាប៉ាកាន់ប្លែងទីចាំមកឲ្យកាន់ប៉ាប៉ាកាន់មើលកាន់ដាក់យ៉ាងកាន់ហ្នឹងកុំក្លុកវាកូនណាមើលកុំក្លុកវាកុំលូកវាអាប៉ាអូនចង់កាន់ចុះនៅប្លែងយន្តហោះធ្វើស្អីក្ដុងក្ដាំងម៉េះអ្នកបែមកបែប្លែកបេរីចង់កាន់ព្រមយកថងឲ្យវាមួយដែរមិញអូខេមើលខ្មុំមុំអាធំណាស់ធំណាស់បាំប៊ូប៊ីបាំប៊ូប៊ីធំណាស់នេះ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 វ៉ាវប៉ានេះមេខ្មុំហ្នឹងក្ហមប៉ណ្ណណីហ៎ទីក្ហមឯលឿងហាយអីកូនហាយអីយិនហោះចុះអស់ហើយហ្នឹងអូយម៉ាក់មុតដែរឈឺណាស់នេះកូននេះម៉ាមីអើយជីជេមកមកដាក់អើយយកបានឯកូនកុំយកច្រើនពេកបានច្រើនអត់ការនៅជ្រូកបួកូនកពប់មុតដៃឈឺម៉ាក់ឈឺដៃប៉ាកូនឯងអត់លឺល្អថាមុតសោះមើលនោះគិតថាបេះអត់លឺសូរញ៉ៃអីសោះដល់ហ្មង
นี่ป้ายมาน่ะอุ้ยดำนี่ก็ปลาตีดแต่มวยนี่อ่อนนะอุ้ยจ้านี่ห้องเล่นเนี่ยทุ่มอ่ะสะอาดอ่ะนี่มันจะเจ๊มาได้กลุ่มอาญามก้นหยาดตะปัดตะเก้าอุ้ยมีหมดได้ชื้นนะเมื่อนี้มากระรบอ่ะมากระรบเชิญนะจิ๊บเก้าหยาดตะเก้าเป็นปูกุมยำนี่ก่อนอย่าตะเก้าโอนเองแจ้มเลยจำอ่ะอย่าตะแต่ถามตึกสินเนี่ยนี่จูนะจูดักเลยมาก่อนมาให้ตัวเธอจังโคจอ่ะเหล่าเลยกันจี้จำอ่ะหัวเอ้ยป้าป้าหัวสะอาดเอ้ยห้องเหลงมือจังมันปีจ้าให้แล้วให้แล้วให้เตะแล้วให้มามีเจลใบเจียงยูนะมามามีอัดจุยเตะมามาดูได้ไม่งัดอัดจุยเตะนี่มือสัตว์ไอ้กินเนี่ยชาดะป้านี่ฮาไว้นี่ไรไรตู่จังไรนี่ห้องเล่นเนี่ยอืมให้ลูกเถอะไอ้ถ้าก็มือก็ม้อยโอนลูกยกกันยกก่อนไอ้เจ้าทุบไปนี่มันคอคุณเลยยังอัดคอเหลืองเมียนนั่งปลาขนมฉันเนาะมือโอ้ my god มัมมี่ปัดผีปัดหมออัดบัดหมอไปบัดหมอไปจ้ะมือป่าไปอ่ะโอ้มายก๊อดป้าหนูนี่เออนี่ห้องเลยเนี่ยตุ้มมาเนี่ยหอก้นหอก้นโอ้เบาเอ็มนะไอเด็กมีต้องยำมือสั่นจองย้ำนั่งมือสั่นน้ำมาจ้ามาจ้าจะมาอ้ายจะมาอ้ายจะมาอ้ายหิ่งห้องเล่นจำแปลจะมาแบ้อ้ายจะมาแบ้อ้ายนี่โอ้เนี่ยมาอ้ายสิไอ้โมนิทูเจอร์อืมจะมาอ้ายจะมาแบ้อ้ายสะอาดสะอาดอ้ายปากนไอ้ซ้ำปิดจ้ะหมดดูมัดต่อได้เมื่อป้าลูกได้ตัวเวียนานไหนนี่ก็เนี่ยน่าโจ้ท่องหามวยนี่จ้าก้มจะบาดวิ่งบ้านเฉินนั่นนี่ของเออบ้านเฉินเมื่อป้าบ้านหลักท่องได้เนี่ยngày muốn táo bay ban chở nó ba bay ban mặt thon cho táo phải bay du mòn dơ một đó nè mặt bay này cần ui bay bia chưa ba ba bay cần tập bay tao nó nè
អូធំនេះមើល very good ឈើណាអូនកំតៅយិនហោះគេឈប់ហើយកូនគេឈប់ហើយតាយិនហោះឈប់ហើយមកមកតោណាអត់ឈ្វីងឯមានឈ្វីងណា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 អត់ឈ្វីងឯមានទេនៅព្រលានយិនហោះមានឈ្វីងណាអូនបាទលេងថ្មទៅអីអងអើយកមកម៉ាម៉ាដាក់អើយអងអើមកជិតនេះមកណាយ៉ាត់បែកអស់ឡូវហើយកុំដាក់ជាប់ខ្លួនពេកអាហ្នឹងវាតុនណាកូន blackberry ជេមកអូនអូនមកអ៊ុយមុតជើងចិញ្ចែមកលឿនយកទៅចិញ្ចែមកមកលឿនដាក់ថងមកនេះមកមកអើយនេះចោះផោមអីក៏ផោមម៉ែព្រះអូដាច់អោអស់ឫភឹះភឹះបាកូនឯងនេះដល់កផុំហើផ្ទះហើច្បែងហ៎ម៉ាមីអត់ហៅនេះកូននេះតាមកចេអត់មានញ៉ាំអត់មកញ៉ាំមកឲ្យញ៉ាំតែដៃពីរមកមកឲ្យញ៉ាំនេះថងអូយបាទមុតកូនច្រើនញ៉ាត់មុតកូនណាមុតបាទបាទកូនមុតមើលលោកភ្លេចមើលដឹងណាថាហ្នឹងមុតលោកភ្លេចមើលអីយ៉ាញ៉ាំលេងម៉ាមីឲ្យវ៉ាន់I want a tree man ជូអានឹងជូចាំបេះបានអត់ជូតែនេះសិននេះជីជេមកយកមកងក់ហាមត់តាំងពីថ្ងៃនាងលេងជូអត់ជូទេជួយអូយមកឡំហើយជួយលើឆ្មៅហើយចេចេយកទៀតអត់នេះតាន់ស្អាតទេចាំដាក់ហួរស្អាតហ្នឹងពីសូវងណាប៉ាយ៉ាងដូចភ្លុកផ្លាស់អត់វែវដល់នេះតាន់ហើយបាទម៉ាមីចង់បានទៀតអ្ហ៎សានីងចង់លិចហើយកូនថ្ងៃជិតរត់ចោលមនុស្សហើយនេះអត់តាន់ប្រទេសទេយើងអាមួយនេះធំណាតែមកមុតឈឺហៅកូនហៅមក
អូយអត់ដល់អូដល់ហើយហងលេងឲ្យអូនកូនឲ្យអូនចាំមករកខ្មៃឲ្យតាបានដាក់ឯងមកបេះឲ្យជីជីអាធំមួយដែរជីជីមកនេះមកនេះមើលយ៉ាត់មុតប្លានេះមកកូនមកនេះមកនេះធំមកនេះអាទៅហឹមហាមកធំហ៎ចាំមករកសិនមករកមើលអត់តែនេះញ៉ាំអត់កើទេកូនអត់ល្អអូយប៉ាក់នេះហងលេងនេះណូជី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 កំធ្វើមួកបងអូនណូជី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 កំធ្វើមើម៉ាក់ធ្វើឲ្យស្អាតបាត់ហើយនេះជីឈូជីឈូកាន់យ៉ាងកុំដាក់វិជ្ជាហងលេងមើមកចុះបំភ្លែតអស់លេងយន់ហោះនេះទៅនៅកន្លែងនោះច្រើនតោះទៅកន្លែងកង់វិញអរេជីជីកាន់បែកអស់តោះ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 ណាមែនទៅបាយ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 វេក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 ប៉ាមកលឿនប៉ាលឿនអាយមុតអាដើមមកឈឺដល់ហើយជើងអរគុណអរគុណឃើញទេប្រកែណាមកប៉ានោះនោះຫຼາຍតាន់មកឈប់ឈប់ឈប់កំដាលឿនពេកបែកអស់បែកអស់ញ៉ាំអើយលេងអរគុណអរគុណចាប៉ាហៅហៅប៉ុនមកដល់ប៉ុនមកអត់មកអញ្ចឹងប៉ាប៉ាអើយយូវល់មីមកដល់មីមកមីតអត់តោទេអញ្ចឹងយូអត់កើតមែនមកលឿនលាក់ដៃអស់ហ៎សัตว์អីហើយចូលមាត់បែកចេញមកទីទីបែកអស់ឡើយអើយរសជាតិវាបើខ្ចីដូចផ្លែអង្គាបក្តាមយើងអញ្ចឹងពីណាខ្លប់ញ៉ាំខ្លះផ្លែគៀបដាមមានអ្នកខ្លប់ញ៉ាំអត់ខ្លប់ញ៉ាំផ្លែគៀបដាមអត់ជូរយ៉ាងនេះជាពិសេសអានេះនេះអាចជូរដូចផ្លែគៀបដាមយើងញ៉ាំ
ស្ដាច់ជូរអូចេះទេតាណាតម្លែងតម្លែងកង់ហីប៉ាប៉ាមក Come on ប៉ាប៉ាមកម៉េចកូនម៉េចកូនមកអូអូប៉ាប៉ាតាណាអូអូយកាន់ប៉ៅលក់ទឹកមន់ប៉ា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 តាណានេះណានេះតម្លៃណាស់ប៉ាប៉ានៅក្រោយសោះអត់មានប៉ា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 បាយបាយហើយចេះចេះយកទៅយូរហើយអស់យូរហើយយកយូរកង់ហើយប៉ាប៉ាលឿនមកយកទៅបាយបាយហើយអត់ដឹងមកបាយបាយហើយជីកង់មួយម៉ាមីជីកង់មួយមីហេហេហងលេងហងលេងដួលហើយដួលហើយដួលហើយអូខេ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 អត់ខំទេ no យីបាត់ទេមិនអត់អីទេតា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 ណាស់ម៉ាក់មកបេះឲ្យមកម៉ាក់ម៉ាមីណុតណុតដាក់អូនចាំម៉ាក់ដាក់ប៉ាប៉ាអូនអូនពងតាជែកនេះម៉ាក់ម៉ាក់លើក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 ម៉ាក់ម៉ាក់លើកជីម៉ាម៉ាក់លើកជីណាកូនណាអូយយេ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 យកចង់ជីកង់មួយហ្នឹងហ៎តាម៉ាម៉ាម៉ាក់ម៉ាក់នាំជីអូខេអូខេតោះតោះនេះបេះបេះច្រើននេះនេះម៉ាម៉ាក់បេះទៀតបេះទៀតនេះមកឲ្យនេះមើលបេះមួយមើលបេះបានអត់ចេះចេះដោះចេញអូខេនេះធំធំនេះចេះចេះដោះមកម៉ាមីដាក់ឲ្យទៀតហ៎មកបានហើយទៅទេហ៎ហងលេងទៅហោប៉ាមកហងលេងអត់ដាច់យោមែនគុននេះមកយោមែនអត់ណូណូណូហងលេងណូហងអើណូពុសហត់ហត់ហត់លឿនហត់លឿនហត់ទៅប៉ាមកស៊ីសូខេអូខេអូខេណូវ៉ារីណូវ៉ារីអូខេអូចេចេធ្វើអាវប៉ាឈឺឈឺអត់វាយអាយវាយប៉ាប៉ាអត់មកទៅទៅវាយប៉ាគុនតើវាយប៉ាមើលហាប៉ាប៉ាអត់មកនេះម៉ាមីអើយធំនេះណូហឺចាំមកអើយស្អុយញ៉ាក់ស្អាតហងលេងវាយអីហ្នឹងBlackberry ตาตาอาบลีชูสัตว์บ่เกน่ะ
ទៅบ้านឯប៉ាទៅឈប់បេះទៅប៉ាញៀនណាញៀនបេះនេះជីជីអរគុណណាហើយចន់សัตว์នឹងមួយទៀតទៅណាហងអើប៉ាប៉ាសัตว์នឹងមួយទៀតទៅណាឯងជីជីអូកុហួរអើយអូខេហើយទៅណាអត់ដឹងអត់ដឹងអូខេតោះតាទេអូខេបាយបាយតាទេតាទេអូខេអូខេបាយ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 មើលយាយធ្វើអីហ្នឹងបាយបាយគេតាប៉ាតាទេបែបកាយអូនឡាញ់គ្នាកូនណាអឺហើសាត់ឡើងតើលឿននេះទេតាន់វ៉ៃវ៉ៃនេះវ៉ៃអូយវ៉ៃយកទៀតវ៉ៃចំដែរឡើយបងអូនអត់ចេះវ៉ៃទេកូនអូខេតោះតាទេបាយ